ឆ្លៀតឱកាសនេះផងដែរខ្ញុំបាទផានីផេងតំណាងឲ្យអង្គភាពបៃតងសូមប្រសិទ្ធពរជ័យសិរីមង្គលវិបុលសុខមហាប្រសើរកើតមានដល់សមាជិកគ្រួសារបៃតងដែលកំពុងប្រើប្រាស់ក្តីដែលបានជាពីជំងឺទាំងឡាយទាំងពួងក្តីកន្លងមកនេះបទពិសោធន៍ជាង18ឆ្នាំកន្លងមកនេះឃើញថារាប់ពាន់រាប់ម៉ឺនគ្រួសារដែលល្អប្រសើរឡើងវិញអញ្ចឹងសូមជូនពរដល់លោកលោកស្រីទាំងអស់ទាំងគ្រួសារបៃតងទាំងមិនមែនជាគ្រួសារបៃតងក្តីបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសកម្ពុជា នាឱកាសសង្ក្រាន្តឆ្នាំថ្មីដែលគៀកនឹងចិត្តមកដល់នៅថ្ងៃស្អែកខាងស្អែកនេះសូមឲ្យលោកលោកស្រីធ្វើដំណើរទីជិតទីឆ្ងាយប្រកបដោយសុខសុវត្ថិភាពគ្រប់ពេលវេលាពីខ្ញុំបាទផានីផេងហៅលោកគ្រូបៃតងជួបគ្នានៅវីដេអូថ្មីៗទៀត អឺ សូមអរគុណ ជូនពរឲ្យបងប្អូនយើងទាំងអស់គ្នាបងបងទាំងអស់គ្នាដែលអឺមានវត្តមានថ្ងៃនេះក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរសូមឲ្យធ្វើដំណើរជាទីទីឆ្ងាយសូមប្រកបដោយសុខភាពសំណាងល្អជោគជ័យពេញមួយជីវិតហើយសូមឲ្យក្លាយជាសេដ្ឋីចាស់ៗទាំងអស់គ្នា បាទ គិតដល់អាហារបំពន់សុខភាពសូមនឹកដល់សុខភាពពណ៌បៃតង។